កិច្ចប្រជុំកំពូលអាស៊ានបានចាប់ផ្តើមនៅថ្ងៃប្រហែលនេះក្នុងទីក្រុងភ្នំពេញដោយមានជំនួបមួយចំនួនពីភាគីប្រទេសដែលមានវត្តមានក្នុងប្រទេសកម្ពុជាក្នុងនោះគឺប្រទេសអ៊ុយក្រែនដែលបានចុះសន្ធិសញ្ញាមួយដើម្បីមានលទ្ធភាពបង្កើតកិច្ចសហប្រតិបត្តិការក្នុងតំបន់អាស៊ីអាគ្នេយ៍បើតាមមន្ត្រីនាំពាក្យកិច្ចប្រជុំកំពូលអាស៊ានការផ្តល់ឱកាសឲ្យប្រទេសអ៊ុយក្រែនបានចុះហត្ថលេខាលើសន្ធិសញ្ញាមិត្តភាពនិងកិច្ចសហប្រតិបត្តិការអាស៊ីអាគ្នេយ៍អាចនឹងធ្វើឲ្យប្រទេសដែលកំពុងជាប់ផុងក្នុងសង្គ្រាមនេះមានលទ្ធភាពបង្កើនការរឹតចំណងតាក់ទងនៅក្នុងវិស័យសំខាន់ៗនៅក្នុងតំបន់អាស៊ានទូយ៉ាងការធ្វើពាណិជ្ជកម្មរវាងប្រទេសអ៊ុយក្រែននិងក្រុមប្រទេសក្នុងតំបន់អាស៊ានរដ្ឋលេខាធិការក្រសួងការបរទេសកម្ពុជានិងជាអ្នកនាំពាក្យកិច្ចប្រជុំកំពូលអាស៊ានលោកគង់ភោកថ្លែងក្នុងសន្និសីទព័ត៌មានសង្ខេបនៅព្រឹកថ្ងៃប្រហ័សទី10ខែវិច្ឆិកាឆ្នាំ2022នេះថាប្រទេសអ៊ុយក្រែនបានក្លាយជាប្រទេសទី50ដែលបានចុះសន្ធិសញ្ញាមិត្តភាពនិងសហប្រតិបត្តិការក្នុងតំបន់អាស៊ីអាគ្នេយ៍ហើយថាប្រទេសអេស្ប៉ាញគ្រងនឹងចុះហត្ថលេខាលើសន្ធិសញ្ញានោះដែរតែបានខកខានទៅវិញដោយសារតែបញ្ហាផ្ទៃក្នុងបើតាមលោកគង់ភោកក្រៅពីការចុះសន្ធិសញ្ញានេះកម្ពុជាក្នុងនាមជាប្រធានអាស៊ានបានខិតខំចូលរួមដោះស្រាយនិងសម្របសម្រួលបញ្ហាមួយចំនួនទៀតដូចជាភាពតានតឹងនៅច្រកសមុទ្រតៃវ៉ាន់វិបត្តិនៅភូមានិងសង្គ្រាមនៅប្រទេសអ៊ុយក្រែនពាក់ព័ន្ធជាមួយនឹងបញ្ហាអ៊ុយក្រែនក្នុងនាមយើងជាប្រធានអាស៊ានយើងបានចេញសេចក្តីថ្លែងការណ៍ហោហែដើម្បីរំលឹកពីសារៈសំខាន់នៃការបញ្ចប់សង្គ្រាមនៅទីនោះពីផលប៉ះពាល់នៃអំពើហិង្សានិងការប៉ះទង្គិចគ្នាដោយប្រដាប់អាវុធយើងក៏បានចូលរួមចំណែកគាំទ្រ UN Resolution រហូតដល់3នៅឯអង្គការសហប្រជាជាតិហើយយើងក៏បានបង្ហាញអំពីការយល់ឃើញរបស់យើងដែលថាបញ្ហានេះគឺត្រូវតែដោះស្រាយដោយសន្តិវិធីការអធិប្បាយរបស់មន្ត្រីនាំពាក្យកិច្ចប្រជុំកំពូលអាស៊ានពាក់ព័ន្ធនឹងប្រទេសអ៊ុយក្រែននេះធ្វើឡើងនៅដំណាលគ្នានឹងពេលដែលរដ្ឋមន្ត្រីការបរទេសនៃប្រទេសអ៊ុយក្រែនលោកឌីមីត្រូកូលីបាកំពុងបំពេញទស្សនកិច្ចនៅកម្ពុជាដើម្បីចូលរួមកិច្ចប្រជុំកំពូលអាស៊ានហើយបានចូលរួមចុះហត្ថលេខាលើសន្ធិសញ្ញាខាងលើក្នុងទីក្រុងភ្នំពេញជាមួយសមាភិកីរបស់លោកគឺរដ្ឋមន្ត្រីការបរទេសកម្ពុជាលោកប្រាក់សុខុនមុនពេលចុះហត្ថលេខាលើសន្ធិសញ្ញាមិត្តភាពនិងកិច្ចសហប្រតិបត្តិការនៅអាស៊ីអាគ្នេយ៍ហៅកាត់ថា TAC លោកឌីមីត្រូគូលេបាបានចូលជួបពិភាក្សាទ្វេភាគីជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃពុធអំឡុងពេលនៃជំនួបនោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានរំលឹកឡើងវិញអំពីការសន្ទនាតាមទូរស័ព្ទជាមួយប្រធានាធិបតីអ៊ុយក្រែនលោកវ្លូឌីមៀសេឡិនស្គីកាលពីដើមខែវិច្ឆិកានិងបានបង្ហាញក្តីសង្ឃឹមថាគ្រប់ភាគីពាក់ព័ន្ធនឹងអាចស្វែងរកដំណោះស្រាយដោយសន្តិវិធីចំពោះសង្គ្រាមដើម្បីឲ្យអ៊ុយក្រែនទទួលបានត្រឡប់មកវិញនៅសន្តិភាពសន្តិសុខស្ថិរភាពនិងការអភិវឌ្ឍនេះបើតាមសេចក្តីប្រកាសរបស់ក្រសួងការបរទេសកម្ពុជាបើតាមសេចក្តីប្រកាសដដែលលោកឌីមីត្រូគូលេបាបានប្រាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាលោកវ្លូឌីមៀសេឡិនស្គីប្រធានាធិបតីអ៊ុយក្រែននឹងមកបំពេញទស្សនកិច្ចនៅកម្ពុជានាពេលអនាគតនិងបានបង្ហាញការដឹងគុណយ៉ាងជ្រាលជ្រៅចំពោះជំហរដ៏រឹងមាំនិងគោលការណ៍របស់កម្ពុជាស្ដីពីសង្គ្រាមនៅអ៊ុយក្រែនដើម្បីអនុញ្ញាតឲ្យអ៊ុយក្រែនបានចូលជាភាគីនៃសន្ធិសញ្ញាមិត្តភាពនិងកិច្ចសហប្រតិបត្តិការនៅអាស៊ីអាគ្នេយ៍លោកឌីមីត្រូគូលេបាបានលើកឡើងទៀតថាអ៊ុយក្រែនមានចេតនាក្នុងការតែងតាំងឯកអគ្គរដ្ឋទូតប្រចាំកម្ពុជាក្នុងពេលឆាប់ៗនេះហើយមានជំនឿមុតមាំថាទំនាក់ទំនងមិត្តភាពរវាងប្រទេសទាំងពីរនឹងបន្តរីកចម្រើន
កាលពីដើមខែវិច្ឆិកាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានជជែកតាមទូរស័ព្ទជាមួយលោកវ្លូឌីមៀសេឡែនស្គីប្រធានាធិបតីអ៊ុយក្រែនដោយប្រធានាធិបតីអ៊ុយក្រែនបានស្នើសុំថ្លែងសន្ទរកថាតាមប្រព័ន្ធវីដេអូក្នុងពេលកិច្ចប្រជុំអាស៊ាននិងបញ្ជាក់ពីបំណងរបស់អ៊ុយក្រែនក្នុងការចូលជាដៃគូសន្តិភាពតាមវិស័យរបស់អាស៊ានផងដែរប៉ុន្តែគេមិនទាន់ដឹងនៅឡើយទេថាតើប្រធានាធិបតីអ៊ុយក្រែននឹងត្រូវអនុញ្ញាតឲ្យថ្លែងសន្ទរកថាឬយ៉ាងណាគណៈមានសេចក្តីរាយការណ៍ពីសារព័ត៌មានក្នុងស្រុកខ្មែរ Times ថាសមាជិកអាស៊ានមិនឯកភាពគ្នាជាមូលមតិក្នុងការសម្រេចឲ្យមានការថ្លែងពីសំណាក់លោកសេឡែនស្គីអ្នកស្រាវជ្រាវនៅវិទ្យាស្ថានខ្មែរសម្រាប់សហបតវត្តការនិងសន្តិភាពលោកវ៉ាន់ប៊ុនណាយល់ថាកម្ពុជាបានខិតខំគាំទ្រប្រទេសអ៊ុយក្រែនស្របទៅតាមគោលការណ៍អន្តរជាតិទាក់ទិនការការពារអធិបតេយ្យភាពនិងបូរណភាពទឹកដីហើយការអនុញ្ញាតឲ្យអ៊ុយក្រែនបានចូលជាភាគីនៃសន្ធិសញ្ញាមិត្តភាពនិងកិច្ចសហប្រតិបត្តិការនៅអាស៊ីអាគ្នេយ៍នេះគឺជាការផ្ដល់តម្លៃបន្ថែមទៅលើអ៊ុយក្រែនដែលរងការឈ្លានពានដោយកម្លាំងទ័ពរបស់ប្រទេសរុស្ស៊ីបើសិនជាយើងឆ្លប់បញ្ចាំងអំពីសន្ធិសញ្ញាមិត្តភាពនិងកិច្ចសហប្រតិបត្តិការវាបានបង្ហាញច្បាស់ហើយថាសន្ធិសញ្ញានឹងវាឲ្យគុណតម្លៃខ្លាំងទៅលើការសហប្រតិបត្តិការគ្នាដែលឈរទៅលើភាពគោរពគ្នាទៅវិញទៅមកហើយគោរពអធិបតេយ្យភាពបរណភាពដែនដីគ្នាទៅវិញទៅមកលោកបន្ថែមថារុស្ស៊ីជាដៃគូរបស់អាស៊ានកំពុងដើរប្រះចាកពីគោលការណ៍អាស៊ានដែលផ្ដល់ការគោរពគ្នាទៅវិញទៅមកលើបញ្ហាអធិបតេយ្យនេះអញ្ចឹងទេរុស្ស៊ីជាដៃគូសន្តិភាពមួយរបស់អាស៊ានដែរអញ្ចឹងកាលណារុស្ស៊ីប្រើប្រាស់កម្លាំងទោសពីខុសទៅនឹងគោលការណ៍ធម្មនុញ្ញរបស់អាស៊ាននឹងគោលការណ៍តកទន់នឹងសិទ្ធិសញ្ញាមិត្តភាពនិងកិច្ចសហប្រតិបត្តិការរបស់នៅក្នុងតំបន់អាស៊ីគ្នានឹងរបស់អាស៊ាននេះជាហេតុជាការឆ្លើយតបខ្ញុំគិតថាអាស៊ីនតាមរយៈការអញ្ជើញអ៊ុយក្រែនចូលរួមកិច្ចប្រជុំនឹងវាជាដំណើរការមួយវាពតល្អផងដែរអំពីទំនាក់ទំនងហើយនឹងការឆ្លើយតបចំពោះទង្វើក៏ខ្លួនរបស់រុស្ស៊ីមុនពេលនៃកិច្ចប្រជុំនេះចាប់ផ្ដើមមេដឹកនាំអាស៊ានភាគច្រើនបានមកដល់ទីក្រុងភ្នំពេញហើយមេដឹកនាំដែលជាប្រទេសដៃគូអាស៊ានក្នុងនោះគឺប្រទេសចិនបានមកដល់ទីក្រុងភ្នំពេញខណៈប្រធានាធិបតីសហរដ្ឋអាមេរិកលោកជូបៃដិននឹងមានវត្តមានក្នុងទីក្រុងភ្នំពេញនាថ្ងៃសៅរ៍សប្តាហ៍នេះដោយឡែករដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសឺហ្គេយ៍ឡារ៉ូវក៏នឹងមកចូលរួមកិច្ចប្រជុំកំពូលអាស៊ាននៅទីក្រុងភ្នំពេញដែលនឹងចាប់ផ្ដើមជាផ្លូវការនៅថ្ងៃសុក្រស្អែកនេះនេះបើតាមទីភ្នាក់ងារសារព័ត៌មានកម្ពុជា AKP រាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA